បាទនេះហើយយើងអត់ទៅនឹងថាយ៉ាងម៉េចយ៉ាងម៉ាទេណាប្រិមិត្តបាទជួយសៀមរិះមួយណាបងប្អូនណាបាទខ្ញុំមិនអត់ឃើញទេកើតអីបងស្អាតបាទកើតអីបងស្អាតបាទគឺករណីគ្រោះថ្នាក់ចរាចរណ៍បាទរវាងមុតរថយន្តបាទម៉ាក់ Highlander បន្ទាយមានជ័យ 2B បាទ0567បាទជាមួយនឹងបាទម៉ូតូបាទរបស់យុវជននេះបាទ 1AB បាទ 1AB បាទសង024ណាបាទគឺត្រូវស្លាប់បាត់បង់ជីវិតបាត់ទៅហើយណាអូបងប្អូនបាទនេះពាកមួកហើយនៅតែមិនបានទេណាចូលអូនអើយបាទមនុស្សកើតអត់បងបាទណារីបាទគឺស្លាប់បាត់បង់ជីវិតហើយណាបាទឥឡូវខ្ញុំទៅប្រកាសផ្លាស់លេខម៉ូតូសិនឲ្យបងប្អូនយើងជួយសៀបាទមើលហើយដល់អូនហើយមកមើលស្លាប់លេខម៉ូតូម្ដងទៀតអស់ឡាលេមទៅទៅម្ដងទៀតតំណិតវាហ្នឹងបនទាយមានជ័យ 1AB 1AB 9011បាទ9011ណាបាទបនទាយមានជ័យ 1AB 9011នេះដល់កហើយបងប្អូនហើយបាទ 1AB 911ណាប្រិមិត្តណាបាទបន្ទាយមានជ័យ 1AB 911 911បាទជួយសៀទាំងអស់គ្នាបងប្អូនជួយសៀណាបាទនៅត្រង់ណាបដែរបងបាទសាវិតបាទគឺនៅខាងក្រោយផ្សារអូអំបិលបាទខាងក្រោយផ្សារអូអំបិលសង្កាត់អូអំបិលក្រុងស្រីសុវណ្ណខេត្តបន្ទាយមានជ័យបាទសុំមើលស្លាកលេខបាទហ្វារីបាទសង024ណាហ្វារីណាបាទបន្ទីមានជ័យ 1AB 911បាទនេះស្លាលេម៉ូតូណាបងប្អូនណាបាទជួយសៀមរែកមួយណាបងប្អូនណាបាទយើងអត់ដឹងតែកូនណានេះអូក្មេងលហកបាទយើងអត់ដឹងមិនទេណាបងប្អូនណាបាទបន្ទីមានជ័យ911ណាប្រិមិត្តបាទបន្ទាយមានជ័យ911ជួយខ្ញុំឡាយសៀសិនណាបាទទូរស័ព្ទនេះដល់ហើយនិយាយពីសៀទៅតឹងកណ្ដឹសបងប្អូនអញ្ញាយបាទនេះបង្កមានការព្យាបាលមែនទែនបាទយុវជនម្នាក់អាយុប្រមាណជា20ឆ្នាំបាទគឺបានបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតតែម្ដងណាប្រិមិត្តណាបាត់ថ្មីស្រឡាំងតែម្ដងប្រិមិត្តទុតជនបាទដែលពាក់ផ្លាកលេខប៉ុនជួយមានជ័យ1 ទៅសេវាអញ្ចឹងមែនណាបាទបាទចាប់វិញស្លាប់ហើយមែនបងមកគឺស្លាប់ហើយបាទលោកគ្រូអាចារ្យបាទគាត់ស្លាប់បាត់ហើយណាបាទគាត់ស្លាប់បាត់ហើយហើយថ្មនេះគឺក្តៅមែនទែនដល់ពេលយើងឡាយទៅគឺទូរស័ព្ទឃើញថាឡើងកំដៅមែនទែនជួនដល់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 ជ
បាទអាយុវជនម្នាក់អាយុប្រហែលដូចជាមិនដល់20ជាងទេកូននេះបុកក្បាលបាទ17 18ឆ្នាំទេបាទពាក់អោការ៉ូដៃវែងបាទខោកាប៊យពើខ្មៅណាបាទគឺប៉ះជាមួយរថយន្ត Highlander ណាបងប្អូនណាបាទជួយសៀមម្នាក់មួយបងប្អូនណាបាទតោបាត់តែម្ដងបាទនៅទូសាប់គាត់មានតែបងប៉ូលីសនោះមើលមើលទូសាប់បាទទូសាប់ឃើញឃើញបាទទូសាប់បាញ់ឆែកចាញ់ឯងអូឆែកបងបងប្អូនឆែកឆែកចាញ់ចាញ់ហត់ចាញ់ណារួយឲ្យកូនខ្មែរមានបាទគឺទាំងក្មេងតែម្ដងមកតោទាំងបាទតោទាំងស្រស់បាទតោទាំងស្រស់ញញឹមតែម្ដងណាប្រិមិត្តបាទបាទគឺប៉ះជាមួយរថយន្ត Highlander បាទដែលមានស្លាកលេខបន្ទាយមានជ័យ 2B បាទ0567បាទ 2B0567 បាទមកខ្ញុំសៀដែលទូរស័ព្ទនេះគឺសៀកាំងតម្រងបាទបាទប្រស្អាតហើយបាទប្រស្អាតហើយបាទនៅម្ដុំណាបងបាទឌឿន BMC បាទម៉ានិនបាទទាខ្វៃបាទសឹកសេអ៊ូអូក្លែមបុកនៅណាបងសាទគឺនៅខាងក្រោយអូអំបិលសាអំបិលណាយ៉ាងម៉េចសាអំបិលគេស្គាល់ហើយចាប់ដើមស្គាល់ហើយដល់ហើយនេះបងវាមិនដល់ហើយអូនឯងទូរស័ព្ទមើលអ្នកនៅណាវិញអូនណាគាត់ជួយមកធ្វើឯណាអូនធ្វើការនៅនេះហ៎ឈ្មោះអីគេឈ្មោះរាជហ៎រាជមកគ្នាស្លាប់បាត់ហើយនេះ139បាទស្លាប់បាត់ហើយអ្នកនៅព្រះវិហារអូនណានៅព្រះវិហារព្រះវិហារបាទអ្នកនៅព្រះវិហារហើយគាត់មកធ្វើឯនេះនេះអូនណាធ្វើការនៅសាថ្មីអូធ្វើការនៅសាថ្មីធ្វើអីគេដែរអូនធ្វើអីគេអូបាទឥឡូវនេះព័ត៌មានបឋមបាទគាត់គឺជាអ្នកខេត្តព្រះវិហារណាបងប្អូនណាបាទគាត់គឺជាអ្នកខេត្តព្រះវិហារបាទគាត់ធ្វើការនៅខាងផ្សារថ្មីយើងបាទគាត់គឺជាកម្មករដឹកអីវ៉ាន់បាទឈ្មោះអរិយបាទឈ្មោះអរិយណាអូនជាប្អូនណាណាមួយណាប្អូននេះបងអូអូអូនបងមិនដែរអូនវាធ្វើដំណើរទៅណាមិនដែរអូនវាមានតែវាបន្តិចស្វាយទីនោះតាមហ្នឹងអូហើយបងប្អូនតា2នាក់ហ្នឹងតើអូនណាបងរំលែកទុកផងមានអីទេអូនណាអូយអូនណាខំកាត់ពីស្រុកពីស្រែឆ្លងខេតមកណាឆ្លងខេតបាទរឹងតែមែនទេហើយឡោនេះបាទគឺអាបងអង្គុយបាទមានអីទេបងអូនអើយបាទប្រិមិត្តយើងបាទជាព័ត៌មានមកធំឥឡូវនេះគឺសាច់ញាតិរបស់អាប្អូនរាជអាប្អូនរាជដែលមានករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺបានមកដល់ហើយបាទគឺជាអ្នកខេត្តព្រះវិហារហើយគាត់គឺជាកម្មករបាទដឹកអីវ៉ាន់ចាប់ហួយទូរស័ព្ទនេះដល់ពេលមានការទៅអស់លុយអូនដឹកឃ្លាំងណាមកណាបងនោះឃ្លាំងណាអូនដឹកនោះឃ្លាំងណាអូនសាស្មីដឹកនៅក្នុងឃ្លាំងណាក៏ធ្វើការនៅឃ្លាំងណានៅសាថ្មីបងនៅសាថ្មីនៅឃ្លាំងណាអូដល់តែពេជ្រ
បាទប្រិមិត្តយើងបាទកើតអីមែនបងបាទអឺសូមអធិស្ឋានផងដោយសារតែខ្ញុំអឺមើលខមមិនអត់សូវឃើញប្រមាណទេដោយសារតែវាក្តៅពេកបាទគឺករណីនេះគឺបានកើតឡើងនៅក្រោយផ្សារអូមបិលបាទក្រុងសេរីសុវណ្ណខេត្តបន្ទាយមានជ័យបាទរវាងរថយន្ត Highlander ដែលមានស្លាកលេខបន្ទាយមានជ័យ 2B0567 បាទគឺត្រូវបានបាទប៉ូលីសគ្នាជាមួយនឹងយុវជនម្នាក់បាទឈ្មោះអារាជបាទជាអ្នកខេត្តព្រះវិហារបាទជាកម្មករបាទលក់អីវ៉ាន់បាទលើកអីវ៉ាន់លក់បាទដឹកអីវ៉ាន់បាទគឺដែលជិះម៉ូតូសង់ត្រីម024បាទស្លាកលេខ 1AB បាទកៅកុត11បាទគឺនៅខាងក្រោយផ្សារស្អូអំបិលបាទច្រឡំផ្សារថ្មីហើយចំណែកតកងរថយន្តតាក់ស៊ីនេះក៏ត្រូវបានមកសមត្ថកិច្ចលុបខុតខ្លួនហើយបាទហើយយើងក៏អត់ដឹងថាបាទដំណើរម៉ូតូនឹងតោណាម៉ូណាយើងអត់ដឹងទេណាប្រិមិត្តណាបាទសូមការអធិស្ឋានផងបាទនៅឯណាបងបាទអ្នកនៅខាងណាដែរបងស្អាតបាទគឺនៅខាងសង្កាត់អូអំបិលបាទភូមិអូអំបិលបាទក្រុងសេរីសុផុនខេត្តបន្ទាយមានជ័យតែម្ដងបាទនេះបាទមើលចោះណាប្រិមិត្តយើងបាទគឺមើលចោះបាទនេះហើយគឺជាលទ្ធផលនៃការគ្រោះថ្នាក់ចរាចរណ៍នៃការធ្វើប្រហែសបាទយើងអត់ដឹងថាយ៉ាងម៉េចបាទជិះលបឿនប្រប៉ុណ្ណាឆ្លងយ៉ាងម៉េចប្រប៉ុណ្ណាទេបើនិយាយចំទៅកន្លែងនេះគឺញយមែនទែនកន្លែងហ្នឹងបាទក្រោយផ្សារអូមលកន្លែងហ្នឹងដូចញយមែនទែនបាទញយបាទអញ្ចឹងទេសូមមានការប្រុងប្រយ័ត្នបាទជាពិសេសគឺបងប្អូនយុវជនបាទឈាមរាវបាទហើយមើលចော့អឺដល់ទៅទាំងក្មេងម្ដងអូនអើយអូនណាបាទហើយបើតាមព័ត៌មានដែលបងគាត់បាននិយាយប្រាប់ថាគាត់ជិះម៉ូតូទិញស្វាយបាទមិនដឹងថាមូលហេតុអីមិនបានបុកជាមួយនឹងរថយន្ត Highlander ដល់កអាបាទស្លាប់បាត់បង់ជីវិតបាត់ហើយស្លាប់ហើយណាបាទគឺស្លាប់ហើយបាទគឺនៅខាងក្រោយផ្សារអូអំបិលតែម្ដងណាប្រិមិត្តបាទគឺខាងក្រោយផ្សារអូអំបិលបាទនេះខាងក្រោយផ្សារអូអំបិលដាច់បាត់ហើយនោះទូសាមួយទៀតអត់មាននេះ12ដាច់បាត់ហើយអត់មានសេវាប្រយបាទអ៊ីវ៉ាលក់ខោបងសុំមើលអូអធិស្ឋានមិនអាចមើលមុខបាទជន់រកគ្រូបានទេណាបងប្អូនណាបាទគាត់ស្លាប់ហើយបាទអ្នកនៅណាបងបាទស្នាតន្ត្រីសម័យបាទភូមិអូខៃដនបាទបាទឈុតទីម៉ាបាទកាត់អីបងស្អាតបាទមានរឿងអីបាទជាងវីបាទហៀងសេរីវឌ្ឍនាបាទកាត់អីដែរបងស្អាតបាទសុំមើលមុខតិចអូអត់បានទេណាបងប្អូនណាបាទប្រិមិត្តដោយសារតែខមមិនច្រើនពេកបាទខណៈពេលនេះគឺយើងឃើញថាទស្សនារហូតដល់ 1K.3 បាទគឺខ្ញុំសូមនិយាយត្រួសត្រាសបាទជាព័ត៌មានបឋមមកគាត់គឺជាអ្នកនៅខេត្តព្រះវិហារបាទធ្វើដំណើរពីរបស់បងប្អូនមកធ្វើជាកម្មករបាទដឹកបាទចាប់ហួយដាក់តាមម៉ួយតាមអីចឹងណាបាទឥឡូវនេះបាទគាត់ត្រូវបានស្លាប់បាត់បង់ជីវិតបន្ទាប់ពីបានបាទប៉ះទង្គិចជាមួយនឹងរថយន្ត Highlander បាទហើយគាត់ប្រាប់បងគាត់ថាមកទិញស្វាយហូបឥឡូវនេះហូបអីបាទតបបាត់ហើយបាទបន្ទាយមានជ័យ 1AB បាទកៅកុត11បាទឈ្មោះអារាជឈ្មោះរាជចឹងណាអាយុខែម៉ាំអាយុខ្ទង់ប្រមាណជា20ឆ្នាំទេកូននេះ20ឆ្នាំតិចតួចបាទក្មេងបាទយុវជនក្មេងណា
បាទមើលចុះណាប្រិមិត្តយើងអញ្ចឹងមេតាមានការប្រុងប្រយ័ត្នទាំងអស់គ្នាណាលឺទេអាកូនហើយជីមតូចជីកង់អើជីកង់ក៏ត្រូវប្រយ័ត្នដែរណាអត់មានទេណាបាទកង់អាគុយកង់ធម្មតាអឺយ៉ាក់យ៉ាក់យ៉ៃណាកូនណាអឺមើលចុះបងប្អូនហើយនេះហើយកន្លែងទៅនេះញយមែនទេបាទគឺស្លាប់បាត់បង់ជីវិតបាត់ទៅហើយបាទអ្នកស្លាប់នៅឯណាបងស្អាតញយញឹមជាថ្មីបាទបាទខ្ញុំមើលនេះអ្នកស្លាប់ឈ្មោះអីពូបាទស៊ូស៊ីបាទកឹមហៀត្រូវអីបានគេស្លាប់អញ្ចឹងបាទគាត់គឺជាអ្នកខេត្តព្រះវិហារណាស្ដាប់ណាបាទគាត់គឺជាអ្នកខេត្តព្រះវិហារដែលបានធ្វើដំណើរមករស់នៅខេត្តបន្ទាយមានជ័យយើងជាកម្មករដឹកជញ្ជូនអីវ៉ាន់ដាក់ចាប់ហួយតាមតូបបាទពីអ្នកបងប្អូនហើយយើងអត់ដឹងថាមូលហេតុអីទេគាត់តែតាមបងគាត់បានប្រាប់គាត់ថាគាត់មកទិញស្វាយបាទគាត់មកទិញស្វាយហូបបាទហើយគាត់ត្រូវបានបាទគ្រោះថ្នាក់ចរាចរណ៍បាទរវាងម៉ូតូជាមួយនឹងរថយន្តបាទ Highlander ឥឡូវនេះគាត់ត្រូវបានស្លាប់បាត់បង់ជីវិតហើយបាទគាត់ស្លាប់បាត់បង់ជីវិតបាទគាត់ត្រូវបានស្លាប់បាត់បង់ជីវិតទៅហើយបាទពិតជាគួរឲ្យសោកស្ដាយនឹងចូលរួមរំលែកទុក្ខយ៉ាងខ្លាំងចំពោះក្រុមគ្រួសារនេះសពបាទជាពិសេសនេះគឺបងរបស់គាត់ហើយបាទអេម្ចាស់លុយនេះដល់រទេះមកទើបមកដល់ហើយម្ចាស់ម្ដល់បាទគាត់អត់ទៅមានគ្រួសារណាអូនណៅដែរចូលឲ្យអាមួយហើយហើយគាត់ធ្វើការនៅម្ដុំណាដែរអូនណាធ្វើនៅសាថ្មីបងសាថ្មីហ៎អឺបណ្ដាយអូនបណ្ដាយណាអ្នកណាគេអត់អ្នកណាគេមិនមានស្គាល់គ្នាអូហើយទុកបាទបាទនេះគឺជាសង្រែកបាទនៃការបាទស្រែកយំនៃការបាត់បង់បាទសមាជិកក៏ដូចជាបាទក្រុមគ្រួសារបាទចឹងមិនថាជំងឺបាទគ្រោះថ្នាក់ចរាចរណ៍នេះគឺពិបាកណាស់បងប្អូនណាបាទអញ្ចឹងទេសូមយុវជនទាំងឡាយអើយក៏ដូចជាពុកម៉ែបងប្អូនមានការប្រុងប្រយ័ត្នបានខ្ពស់បាទនៅណាបងស្អាតបាទសឿនសារីរត់បាទកាកាខែកដៅផងបាទតូវពេតមិនទិនទេផងបាទទូចសុចិតាបាទកើតអីបងបាទនៅណាគឹមកណ្ដិកាបាទវីផ្លេស៊ីបងនៅណាដែរបងបាទកើតអីបានស្លាប់បាទលក្ខមន្តាមនីកាបាទអនិតណាស់បងបាទគឺករណីគ្រោះថ្នាក់ចរាចរណ៍បាទរវាងរថយន្តជាមួយនឹងម៉ូតូបាទរថយន្តបាទ Mack Highlander បាទដែលមានស្លាកលេខបន្ទីមានជ័យបាទ 2B0567 និងម៉ូតូបាទសង់ត្រីម024បាទ 1AB911 បាទយើងក៏អត់ដឹងថាមូលហេតុអីក៏ជិះយ៉ាងម៉េចយើងអត់ដឹងទេណាប្រិមត្តណាបាទនេះគឺជាស្នាមនៃការគ្រោះថ្នាក់បាទរបស់រថយន្តហើយបាទនេះបាទយើងអាចដឹងថាអ្នកឡានអ្នកណាទេហើយអញ្ចឹងទេបាទនេះគឺជាសារមួយក៏ដូចជាការកើរំលឹកទៅដល់យុវជនឬក៏បងប្អូនទាំងអស់ថាសូមឲ្យមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ចំពោះនឹងការបើកបរបាទជាពិសេសគឺអាផ្លោខ្វែងផ្លោខ្វាត់នឹងម្ដងបាទផ្លោខ្វែងផ្លោឆ្លងនេះបងប្អូនងាយណាស់បាទនេះគឺជាពលរដ្ឋបឋមហើយគាត់បាទជនរងគ្រោះដែលត្រូវបានស្លាប់បាត់បង់ជីវិតនេះឈ្មោះរាជហើយគាត់ក៏ជាអ្នកខេត្តព្រះវិហារបាទបាទនាំគ្នាមកធ្វើការអូបាទជួបស្រីស្អាតមកមើលដែរនេះបាទ
បាទនេះគឺជាសម្រេចនៃការបាត់បង់បាទអាយុជីវិតបាទក្រុងកសាអាពុទ្ធពរតែឃើញនៅកូនណាហើយឃើញនៅបាទចឹងជីម៉ូតូជីកង់ឯងប្រយ័ត្នយ៉ាងណាកូនណាបាទអាប្រាប់ម៉ាក់ថាមិនទិញម៉ូតូជីទេជីកង់បាទទៅរៀនទៅអីក៏ដោយណាប្រយ័ត្នយ៉ាងកូនណាបាទគឺតោទាំងក្មេងទាំងស្រស់ញញឹមតែម្ដងណាប្រិមិត្តបាទបុកនំរំណាបាទឆនឆវិនបាទឆនឆវិនបាទគឺនៅខាងក្រោយផ្សារអូមិលណាបាទបងបាទនៅភូមិណាបងបាទបើនិយាយពីអ្នកស្លាប់នេះគឺគាត់ជាអ្នកខេត្តព្រៃវិហារគាត់មកធ្វើការនៅខេត្តបន្ទាយមានជ័យយើងបាទខ្ញុំអសីស្រ័យផងបងប្អូនអ្នកបានខមមិនគាត់តែខ្ញុំអានអត់ទាន់ទេណាបងប្អូនណាព្រោះថាច្រើនណាស់បាទអ្នកទស្សនានេះរហូតដល់1ខេ.3បាទភូមិណាបាទនៅភូមិណាបាទគឹមកានិកាបាទវ៉ាន់ឌីសៀមបាទនៅម្ដុំណាបាទបើនិយាយពីកន្លែងកាត់ហេតុនេះគឺនៅកន្លែងភូមិអូអំបិលបាទសង្កាត់អូអំបិលក្រុងស្រីសុវណ្ណខេត្តបន្ទាយមានជ័យបាទយើងនិយាយឲ្យចាំឲ្យងាយយល់បាទគឺខាងក្រោយផ្សារអូអំបិលតែម្ដងបាទចន្លោះបាទខ្សែផ្លូវកាត់ទៅទឹងប្រមាណជា3ខ្សែបាទគឺមកដល់ហើយបាទជាពិសេសបាទគឺបងប្អូនដឹងហើយកន្លែងនេះគឺបាទអូនៅចំក្រោយផ្សារតែម្ដងណាប្រិមិត្តនេះគឺផ្សារអូអំបិលបាទចង្អុលឡាយដែលខ្ញុំចង្អុលនេះគឺនៅផ្សារក្រោយផ្សារអូអំបិលតែម្ដងបាទកន្លែងកាត់ហេតុនៅឯណាបងបាទលីកឹមចេងបាទគឺនៅខាងក្រោយផ្សារអូអំបិលក្រុងសេរីសុផុនខេត្តបន្ទាយមានជ័យណាបងប្អូនណាបាទខាងក្រោយផ្សារតែម្ដងមកគឺយើងចោះមកចំពីក្រោយផ្សារមកគឺចោះមកបាទចោះមកគឺចំតែម្ដងបាទគឺចោះមកចំតែម្ដងប្រិមិត្តបាទចឹងទេជាសារមួយដាស់តឿនទៅដល់បងប្អូនយើងមកជាពិសេសគឺយុវជនយុវនារីបាទសិស្សនិស្សិតបាទគឺសូមមេត្តាមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ចំពោះនៃការឆ្លងកាត់បាទធ្វើដំណើរបាទអត់ដឹងរំៃទេបាទប្រព័ន្ធ12គឺផ្ដាច់ឈឹងតែម្ដងឯនេះបាទអត់មានសេវាអត់មានអីទេបាទដល់ចឹងទៅខ្ញុំមិនដឹងតម្លៃអឺសៀរ៉ាមិចអីមិចទេបងប្អូនជួយសៀមអ្នកមួយទៅណាបងប្អូនណាបាទពិតជាចូលរួមសោកស្ដាយនិងរំលឹកទុកនៅយុវជនដែលបានគ្រោះថ្នាក់ចរាចរណ៍នៅក្នុងបាទខាងក្រោយបាទផ្សារអូអំបិលនេះបាទហើយមើលចោះបាទម៉ូតូគឺខ្ទេចអស់តែម្ដងបងប្អូនណាបាទម៉ូតូគឺខ្ទេចបាទបែកនេះបាទសង់ត្រីម024បាទបន្ទីមានជ័យបាទ 1AB បាទកៅគុត11បាទមើលចោះមើលណាកូនកូនណាប្រយ័ត្នប្រយែងណាកូនណាអឺជីកង់អាជីពផ្សេងអាផ្លុំបែកណាកូនណាមើលឆ្វេងមើលស្ដាំអឺហើយជួយសៀបងសាផងលឺណាអឺស្គាល់បងសារត់អឺអញ្ចឹងហើយឃើញ live ភ្លាមហ៎អឺជួយសៀកូនកុំផ្ទាល់ទៀតអឺបាទអត់មានទេទេបងប្អូនណាបាទពុតជាគួររន្ធត់មែនទេបាទពុតជាគួររន្ធត់ណាបាទឥឡូវនេះគឺបន្ទាប់ពីយើងធ្វើការឡាយគឺបាទសាច់ញាតិរបស់គាត់គឺបានមកដល់ហើយបាទគាត់ជាអ្នកខេត្តព្រះវិហារបាទខ្ញុំនេះបាទធ្វើដំណើរពលនីចោមកបាទគឺមកធ្វើការនៅក្រុងស្រីសុផុនយើងបាទជាអ្នកដែលបោះបាទដឹកអីវ៉ាន់បាទគេថាដឹកអីវ៉ាន់ណាបាទដឹកអីវ៉ាន់បោះតាមម៉ួយតាមអីចឹងណាបាទនៅខាងផ្សារថ្មីហ្នឹងបាទហើយមិនដឹងមិនទេបាទគាត់បាទសុំគេមកទិញស្វាយហូបបាទឃ្លានស្វាយបាទមកដល់គឺត្រូវបានមកប្រទេសជាមួយនឹងគ្រោះថ្នាក់ចរាចរណ៍ម្ដងបាទសេនាងកដំបាទផ្លូវនឹងឃើញគ្រោះថ្នាក់ច្រើនណាស់ច្រើនដងហើយប្រុសស្អាតបាទនឹងហើយអញ្ចឹងទេប្រុងប្រយ័ត្នផងប្រាប់កូនប្រាប់ចៅផងណាបាទផ្លូវចុះការ៉ាសាំងអូអំបិលបាទជី
នោមរមណាបារែមថងស្រីបាទនោមនោមណាបងបាទពិតជាគួររន្ធត់មែនទេគេចង់មកឲ្យខ្ញុំជៀងអាធាខាងស្ដាំហ្នឹងអាម៉ូតូបុកជៀងចំបឡោយហ្នឹងម៉ូតូបុកបុកចំឡានមែនឡានបុកម៉ូតូចំមុខហ្នឹងអាម៉ូតូបុកអាធាឡានហ្នឹងវាហោះមកវាមែនបងអាម៉ានេះមកពីម៉ូតូឡានវាទៅបុកចឹងបាទមួយរំពេចតែម្ដងបងប្អូនអើយអ្នកណាបាទអ្នកណាមិនស្លុតបាទអ្នកណាមិនតក់ស្លុតអ្នកណាមិនគេថាបាទគឺអាយុជីវិតគឺផុយអញ្ចឹងណាបងប្អូនបាទផុយណាស់ឲ្យតែយើងធ្វើប្រហែសគូចាប់ឡានបានទេឡានឡានឡានបាទហើយយើងក៏អនិតទៅដល់អ្នកឡានដែរហើយយើងមិនដឹងថាម៉េចទេគ្រាន់តែមានតែផ្លូវច្បាប់ទេបាទគឺយើងមិនដឹងថាយ៉ាងម៉េចបាទធម្មតាមនុស្សបាទគ្រប់រូបមិនមានណាប្រាថ្នាតែចង់ឲ្យវាកើតទេក៏ប៉ុន្តែបាទយើងមើលចោះគាត់តែក៏សូមលើកទឹកចិត្តដល់បងប្អូនបាទជាពិសេសបាទបងៗយើងបាទគឺមានការប្រុងប្រយ័ត្នអាចចំពោះនឹងការបើកបោឆ្លងថ្នល់ក៏ដោយអូយបាទបាទយំបាទស្រស់ញញឹមតែម្ដងបាទក្មេងហោះអាអ៊ំអូនអាកើតអាយុប្រហែលប៉ុន្មានអូនណា16បាទ16 17ឆ្នាំទេណាបងប្អូនណាអត់មានទៅដល់20ទេបាទសវត្តផល្លាបាទបងសូមអោយសះបាទវិទ្យាល័យអូអំបិល1ភាកមេតាជីសយឺតយឺតផងបាទ1ភាកតូចជីសចង់ហោះបាទចូលរួមលោកសុកត្រៃផងបាទហងវិសាលកន្លែងនឹង1ខែមិនដឹងប្រមាណដងទេបាទចឹងទេជាការសនំពោរបស់ប្រិមិត្តយើងសនំពោទៅដល់សិស្សវិទ្យាល័យទាំងឡាយអើយបាទមិនថាតាអូអំបិលមិនថាតាសម្ដេចអូមិនថាតាសេរីសុភ័ណ្ឌទេបាទជាពិសេសបងប្អូនមិនថាប្រុសមិនថាស្រីទេបើគេមួយចំនួនធំគេទៅអស់ហើយគេគោរពច្បាប់ចរាចរណ៍តែបងប្អូនមួយចំនួនតូចបាទដែលជាសិស្សបាទឥឡូវនេះគឺមានការសនំពោពីប្រិយមិត្តបាទគឺសូមអោយសិស្សវិទ្យាល័យអូអំបិលបាទសិស្សវិទ្យាល័យនៃអូអំបិលដែលមួយចំនួនតូចបាទជិះប្រហើនចង់ហោះបាទបងប្អូនបានឮហើយបងប្អូនឈប់ជាបន្តណាបើបងប្អូនមិនឈប់ទេនេះលទ្ធផលបងប្អូនគឺអញ្ចឹងបើមិនលទេពេតបាទភាកច្រើនគឺលអញ្ចឹងបងប្អូនមិនចង់ទៅឡទេបាទមិនចង់ទៅពេទ្យទេគឺសូមបាទចូលរួមគោរពនៅច្បាប់ចរាចរណ៍ហើយបើកបរដោយការប្រុងប្រយ័ត្នបាទជាពិសេសបើសវឹងកុំបើកបរបើបើកបរកុំបើកបុកបើបើកបុកប្រយ័ត្នគេឡាយកុំជេរម៉ែគេបាទជេរម៉ែខ្លួនឯងទៅវាប្រសើរជាងអញ្ចឹងជាការសនំពោរបស់បងប្អូនប្រជាពលរដ្ឋក៏ដូចជាប្រិមិត្តបាទសូមអោយសិស្សនៃវិទ្យាល័យអូអំបិលបាទមួយចំនួនតូចបាទមេតាជិះម៉ូតូឲ្យបានបាទត្រឹមត្រូវបាទកុំជិះដូចហោះពេកណាអានេះគឺជាការសនំពោរបស់បងមិញបាទបាទសះសាលាខ្លះបាទបើកលឿនលឿនណាស់បងបាទភីណូម៉ាណូណាបាទកូនសះក្មេងក្មេងបើកម៉ូតូលឿនអត់ពាកមួកបាទស្រីស្រីពៅនៅណាបងបាទគឺនៅខាងក្រោយផ្សារអូមលតែម្ដងណាប្រិមិត្តណាបាទខាងក្រោយផ្សារអូមលហើយមួយទៀតបងប្អូនបាទខ្ញុំនឹងជម្រាបជូនបាទឥឡូវនេះបាទគម្រោងពិសេសបាទដីពិសេសវិសាលបាទសម្រាប់បងប្អូនដែលត្រូវបងនិងត្រូវទិញបាទបងប្អូនអ្នកដែលអត់ទាន់មានដីបាទចាំទទួលនឹងទស្សនានៅ page អាបងស្អាត TV ចាប់ពីស្អែកទៅអាបងស្អាតនឹងធ្វើការ live អំពីដីបាទគម្រោងដីដែលធូរថ្លៃហើយងាយបងបាទមួយថ្ងៃបងតែ15,000រៀលតែប៉ុណ្ណោះបាទគឺងាយមែនទែនបាទសម្រាប់បងប្អូនអ្នកដែលមិនមានលទ្ធភាពគឺបងប្អូនអាចបងជាមួយនឹងក្រុមបាទក្រុមហ៊ុនបាទឆេងសុខឃឹម
បាទគឺដែលមានទីតាំងទល់នឹងជើងភ្នំបរោតម្ដងមកទល់មុខបាទខាងក្រោយបាទសាលាក្រុងសេរីសុផុនតម្ដងណាបងប្អូនណាអញ្ចឹងបងប្អូនគឺងាយបងណាបាទងាយមែនទែនហើយផ្ទះមួយដែលមានតម្លៃបាទរាប់សិបម៉ឺនដុល្លារក៏ប៉ុន្តែបងប្អូនគ្រាន់តែបងយ៉ាងទុយបំផុតបាទគឺមួយខែតែ155មានផ្ទះនៅស្រាច់បាទគឺចូលទៅនៅស្រាច់តម្ដងបាទអញ្ចឹងនេះគឺជាការព័ត៌មានបឋមបាទចាប់វាស្អែកទៅបាទសូមបងប្អូនជួយគាំទ្របងស្អាតផងបាទដើម្បីជីវភាពដើម្បីនឹងការងារសង្គមកាលណាតើបងស្អាតមានការងារធ្វើបងស្អាតនឹងអាចចោះយកព័ត៌មានកន្លែងផ្សេងផ្សេងបានអញ្ចឹងបងប្អូនណាដែលចង់បានដីបាទតាកតងទៅជាមួយនឹងដីបាទប្រភេទដីលោក្ដីប្រភេទជាផ្ទះក្ដីដែលមានការបងរំលោះបាទតូចមែនទែនបាទមួយថ្ងៃតែ15000រៀលបាទមួយថ្ងៃតែ15000រៀលទេបងប្អូនណាបាទគឺស្រួលមែនទែនអញ្ចឹងបងប្អូនតាកតងមកបងស្អាតណា0967732277បាទ1067774155ចឹងបងប្អូនអាចបងរំលោះបានងាយមែនទែនបាទជាមួយនឹងក្រុមហ៊ុនបាទឆេងសុខឹមបាទបន្តិចទៀតបងប្អូននឹងបានជួបមួយបងស្អាតតាមរយៈបាទអាបងស្អាតពេចអាបងស្អាតអាបងស្អាត TV បាទខ្ញុំនឹង live នៅទីនោះបាទមើលចុះឥឡូវនេះគឺបានត្រឹមតែឈរមើលនៅសាកសពបាទហើយខ្ញុំអត់បានចាប់ទេបាទបងប្អូនប្រហែលជាទៅមើលនឹងរົບណាបាទដូចនៅភូមិគៀបមែនបងបាទសុកសេរីរដ្ឋបាទមិនមែនភូមិគៀបទេនេះគឺអូមិលបាទក្រោបសាអូមិលតែម្ដងណាបងប្អូនណាបាទបងប្អូនចុះតាមការ៉ាសាំងសាអូមិលបាទជាប់នឹងពេតអឺជាប់នឹងកន្លែងអសតដ្ឋានបាទសេរីវុឌ្ឍអសេរីមង្គលបាទសុំទោសបាទសេរីមង្គលគឺបងប្អូនចុះមកក្រោមរហូតបាទរំលងផែលជា2ផ្លូវគឺបងប្អូននឹងដល់កន្លែងកើតហេតុហើយបាទគឺគ្រោះថ្នាក់ចរាចរណ៍បាទរវាងរថយន្តជាមួយនឹងម៉ូតូដែលម៉ូតូមានស្លាកលេខកៅគុត11បាទបន្ទីមានជ័យ1 AB មក0024ជាមួយរថយន្ត Highlander ណាបងប្អូនណាបាទអញ្ចឹងទេជាការសំណពោពីបងប្អូនវិជាប្រដ្ឋបាទលោកសំណពោបាទការសំណពោនេះមិនចេះតែសំណពោទេបាទក៏គាត់ជួបបាទគាត់ឃើញគាត់ឮគាត់ដឹងបាទគាត់សំណពោឲ្យសាសាឡានៅវិទ្យាល័យអូអំបិលបាទសូមមេត្តាបាទជួយបន្ថយល្បឿនក៏សូមមេត្តាបាទជិះឲ្យមានគេថារបៀបគោរពទៅតាមច្បាប់ចរាចរណ៍អញ្ចឹងទេក៏គាត់ស្នើសុំទៅដល់លោកគ្រូអ្នកគ្រូដែលជាបន្ទុកថ្នាក់បាទរាល់ពេលដែលមកចាញ់ទៅផ្ទះបាទសូមលោកគ្រូជួយបាទកើនរំលឹកបាទជាពិសេសឲ្យពាក្យមួយសុវត្ថិភាពហើយឲ្យចូលរួមគោរពច្បាប់ចរាចរណ៍ផងដែរបាទបាទសិស្សសាលាឬបងអត់ទេបាទភីណូណាបាទគាត់មិនមែនសិស្សសាលាទេបាទអ្នកដែលស្លាប់នេះបាទនីវជុលបាទមែនហើយបាទជាពិសេសគឺក្មេងៗក្រមអាយុ16ឆ្នាំបាទសុកស្រីរដ្ឋបាទតើបចូលមើលបងបាទអរគុណបាទកំសត់កំសត់បាទឃើញសាច់ញាតិហើយនៅសំឡាញ់អឺឥឡូវនេះសាច់ញាតិមកហើយប្រិមិត្តយើងនឹងឯពុកម៉ាក់បាទគឺគាត់បានមកហើយបាទជាពិសេសគឺបងបង្កើតបាទពីអ្នកបងប្អូនហើយក៏អ្នកដែលរួមការងារបាទគឺមកយំសោកស្ដាយនៅយុវជនដែលមានឈ្មោះថារីចបាទឈ្មោះរីចអាយុ16ឆ្នាំបាទទង16 17ហើយយើងអត់ទៅបានលំអិតព័ត៌មានថាម៉ូតូបែងពីណាតូឡានមកពីណាយើងអត់ទៅបានទេណាបាទអញ្ចឹងជាការយុគយលការអធិស្ស្រ័យបាទរាល់ពាក្យពេចន៍ដែលត្រង់ណាដែលខ្ញុំបាទនិយាយទៅវាខុសឆ្គងឬក៏លឹះលោះបាទខ្វះខាតយើងគ្រាន់តែធ្វើការបាទជម្រាបជូនពរជូនជាព័ត៌មានបាក់ធំតែប៉ុណ្ណោះបាទកំពុងចូលមើលបាទម៉ាលីយ៉ាបាទឆោមសុភាបាទបុកគ្នានៅណាបងបាទឆោមសុភា
បាទគឺនៅខាងក្រមសាអូអំបិលតែម្ដងណាក្រុងសេរីសុវណ្ណខេត្តបន្ទាយមានជ័យបាទចំណែកឯម្ចាស់រថយន្តបាទគឺត្រូវបានសមាជិកបាទចរាចរខេត្តបាទលោកបាននេះហើយបាទគឺខុតខ្លួនហើយលោកចោសាអូអំបិលបងបាទហ្នឹងហើយបងប្អូនណាបានឃើញខមមិនរបស់គាត់បាទជួយសៀផងហើយក៏សុំមួយទៀតដូចជាខ្ញុំបានជម្រាបជូនហើយបើបងប្អូនពេញចិត្តនឹងការបងស្អាតឡាយបាទសូមមេត្តាជួយគ្រប់គ្រងផងបាទស្អែកគឺបងស្អាតផ្សាយនៅ page TV បងស្អាត TV ណាបងប្អូនណាអ្នកដែលនិយមគ្រប់គ្រងជាពិសេសបាទគឺផ្ដល់កម្លាំងចិត្តដល់បងស្អាតបាទតែងតែយកព័ត៌មានមិនថាយកមិនថាថ្ងៃបាទបងស្អាតបងប្អូនអាចវាយទៅបងស្អាត TV អញ្ចឹងបងប្អូនឃើញហើយអញ្ចឹងចាប់ផ្សាយទៅខ្ញុំនឹងចុះផ្សាយបាទគម្រោងទីតាំងល្អមែនទែនបាទនៅលើចង្កេះភ្នំបាទគឺក្រយនឹងសាលាក្រុងសេរីសុផុនបាទផ្លូវទឹកភ្លើងលូគឺមានទាំងអស់បាទជាពិសេសអ្វីជាងនេះទៅទៀតគឺពិសេសមែនទែនគឺសម្រាប់នការបងរំលោះបាទគឺងាយមែនទែនបាទគឺក្នុងមួយថ្ងៃតែ 15,000 រៀលតែប៉ុណ្ណោះបាទជាឱកាសសម្រាប់បងប្អូនដែលមានមិនទាន់មានផ្ទះមិនទាន់មានដីអញ្ចឹងបងប្អូនអាចបងរំលោះបានណាបាទងាយមែនទែនបាទងាយណាស់បាទគឺកាន់តែងាយទៅងាយទៅហើយបាទអ្នកនៅណាសម្លាញ់បាទកំសត់កំសត់បាទនរណាដែរបងបាទអ្នកជីមតូននរណាបងបាទសាលីនបាទបើនិយាយចំទៅជនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតនេះគាត់គឺជាអ្នកខេត្តព្រះវិហារបាទណាគាត់នៅខេត្តព្រះវិហារទេបាទគាត់មកនៅខេត្តបន្ទាយមានជ័យយើងបាទធ្វើជាកម្មករបាទអូកម្មករបាទដឹកអីវ៉ាន់បាទយកមកបាទនេះគឺជាសែកចម្រែនបាទបងស្រីបាទយំបាទជួបគ្នាថ្មីថ្មីបែរជាស្លាប់បាត់បង់ជីវិតបាទនេះហើយបាទបាទនេះហើយបាទគឺយំត្រៃរៀមបាទម៉ូតូនឹងអីបងម៉ូតូនឹងឡានណាបាទអានឿមបាទកាត់កាត់អីបងបាទការរៃគ្រោះថ្នាក់ចរាចរណ៍បាទរវាងរថយន្តជាមួយនឹងម៉ូតូមកម៉ូតូគឺត្រូវបានស្លាប់បាត់បង់ជីវិតបាទយុវជនម្នាក់បាទអាយុប្រមាណជា16ទៅ17ឆ្នាំហើយគាត់ជាអ្នកខេត្តព្រះវិហារបាទគាត់មកធ្វើដំណើរមករស់នៅខេត្តបន្ទាយមានជ័យយើងបាទជាកម្មករបាទដឹកអីវ៉ាន់អញ្ចឹងណាបាទតែមិនដឹងតើមូលហេតុអីបាទគាត់បាទជិះម៉ូតូមកទិញស្វាយបាទគាត់ប្រាប់គេថាគាត់មកទិញស្វាយតែតែជាអកុសលគឺត្រូវបានប្រទះជាមួយនឹងរថយន្ត Highlander ហើយគេត្រូវបានស្លាប់បាត់បង់ជីវិតតែម្ដងបាទបាទអ្នកណាមិនយំអ្នកណាមិនស្លុតបងប្អូនណាបាទគឺពិតជារន្ធត់មែនទែនបាទមិនដឹងជាយ៉ាងម៉េចយ៉ាងម៉ាទេណាបាទសេងកុសលអរសុំកសលបាទអធិប្បាយបានល្អសុំសរសើរបាទអរគុណបងនៃការលើកទឹកចិត្តបាទនៅម្ដុំណាបារិទ្ធីមេឡូឌីណាបាទយឹមប៊ុនជឿនបាទគ្រប់ត្រួតព័ត៌មានឲ្យគ្រប់ត្រួតបងស្អាតជ្រៀងវិរោះបាទអរគុណបាទយឹមប៊ុនជឿនបាទអាហួរបាទចូលរួមលេខទុកផងបាទអានឿមបាទចូលរួមលេខទុកដល់ក្រុមកសាសពនៅនំណានដែរបាទនំម៉ាត់ឈូបាទជីងបាទនៅម្ដុំណាពូបាទគឺករណីនេះគឺកើតឡើងនៅក្រយផ្សារអូអំបិលតម្រងបាទខាងក្រមផ្សារអូអំបិលបាទរំលងប្រមាណជាបាទ3-4ផ្លូវគឺមកដល់ហើយ
បាទគឺគាត់គឺជាអ្នកខេត្តព្រះវិហារដែលធ្វើដំណើរបាទមករស់នៅខេត្តទឹកដីនៃខេត្តបន្ទាយមានជ័យយើងបាទក្នុងនាមជាអ្នកដឹកអីវ៉ាន់បាទចាប់ហួយបាទពីអ្នកបងប្អូនហើយក៏ត្រូវបានស្លាប់បាត់បង់ជីវិតបន្ទាប់ពីបានជួបឧបទ្ទវហេតុបាទគ្រោះថ្នាក់ចរាចរណ៍បាទរវាងរថយន្តនិងម៉ូតូនៅត្រង់ចំណុចបាទខាងក្រោមផ្សារអូអំបិលសង្កាត់អូអំបិលក្រុងសរៃសុផុនខេត្តបន្ទាយមានជ័យបាទយុវជននេះគឺមានឈ្មោះរាជអាយុប្រមាណជា16ទៅ17ឆ្នាំបន្ទាប់ពីធ្វើការឡាយហើយបាទក្រុមគ្រួសារនេះសពគឺបានឃើញតាមរយៈការឡាយហើយលោកបាទគឺនាំគ្នាបាទសាច់ញាតិបាទមិត្តភក្តិបាទរួមការងារមកយំបាទពូនេះណាមិនយំនេះណាមិនស្លុតបងប្អូនហើយអាយុ17ឆ្នាំបាទ16 17បាទយំអង្គងតែម្ដងបាទហេតុតែជីវភាពហេតុតែក្រពះបាទអូនណាអូនបាទតោលឿនម្លេះបាទសុស្ដីពូបាទលីលីនបាទសុស្ដីបងបាទសុស្ដីបាទរតនីសម្រាប់ធម្មជាតិបាទសុស្ដីបាទបានថតចូល Telegram អត់បងបាទខ្ញុំអត់ទាន់បានថតទេណាបងប្អូនណាសង្ឃឹមថាបងប្អូនចូល Telegram ទៅឃើញហើយព្រោះមានបងប្អូនយើងនេះបាទគាត់បានផុសចូល Telegram ច្រើនណាបាទគាត់បានផុសចូល Telegram ច្រើនណាបងប្អូនណាឥឡូវនេះខាងសមាជិកនៃចរាចរបាទខេត្តបន្ទាយមានជ័យបាទលោកបានដឹកសាកសពបាទជូនបាទសាច់ញាតិបាទគឺយកទៅខាងណាដែរបងបាទយកទៅដាក់គេអត់ណាអូយកទឹកទឹកខ្លាបាទបាទបាទអរគុណបាទឥឡូវនេះគឺសំណពររបស់សាច់ញាតិគឺសូមឲ្យសមាជិកបាទជួយដឹកយកទៅខាងវត្តខាងទឹកខ្លាហើយបាទនេះបងប្អូនណាបាទគឺខ្ទេចអស់តែម្ដងបងប្អូនហើយសអូនដកសនេះបាទនេះបងប្អូនណាមើលចុះអញ្ចឹងជាការបង្ហាញទៅដល់យុវជនមួយចំនួនដែលចូលចិត្តជិះម៉ូតូបាទចង់ហោះបាទសវឹងប៉ប៉ុណ្ណាក៏ដោយបងអូនត្រូវគ្រប់គ្រងឲ្យបាននៅអារម្មណ៍បាទលទ្ធផលអូនមើលសូម24ថ្មីជ្រើងតែម្ដងមិនទាន់ផ្ដាច់អំបោះផងនេះអើយបងអូនណាពីរនាក់បងប្អូនឥឡូវបងអូនទៅបាត់បាទក៏មានការភាកផលនេះចឹងទេយុវជនបាទជាពិសេសគឺសិស្សសាលានឹងតែម្ដងបាទបងប្អូនឃើញហើយបាទគួរឲ្យមានការខ្លាចកោតញើតណាស់អូនណាបាទអនុត្តឪពុកម្ដាយយើងដែលខំកក់កក់ហាលក្ដៅបាទកណ្ដោឡើងរហូតដល់ខ្សែជាងនេះអត់ហ៊ានឈប់ហ៊ានឈោទេអូនអើយដើរវឹសដីឲ្យគេបាទដើរជីកព្រំឲ្យគេដើរកឹះដើរកាយដើម្បីធ្វើម៉េចឲ្យបានលុយកូនទៅរៀនចឹងអាបងប្អូនមុននឹងចាយវាអីគួរគិតណាអូនណាណាគួរគិតអូនណាគួរគិតអើយអាត្រឹមបានលុយ 10,000 20,000 នេះហើយបបានហើយនេះម៉ូតូនេះមិនស្រួលបងរំលោះទៀតអាខ្លះឲ្យម៉ែអោទៅបងរំលោះជីដុកស្រីធ្វើកំភើភើបាទអាដុកស្រីបញ្ជុំវាងុំវាផឹកសង្វងវាជីវាថាវាមានតាវានៅលើលោកបាទហើយដល់ពេលគ្រោះថ្នាក់ចឹងទៅឃើញទេវាមានអីនេះបាទបាទបងស្អាតបាទផុសក្នុង Telegram ផងចង់មើលដែរបាទហេងស្រីលាក់បាទប្រុសបងបាស៊ីលីបាទហ្នឹងហើយខ្ញុំភ្លេចប្រាប់ណាបាទជនរងគ្រោះដែលត្រូវបានស្លាប់បាត់បងជីវិតនេះគឺគាត់គឺជាមនុស្សប្រុសណាបាទឈ្មោះរាជបាទអាយុប្រមាណជា16ទៅ17ឆ្នាំបាទហើយគាត់គឺជាអ្នកខេត្តព្រះវិហារដែលត្រូវបានមករស់នៅក្នុងទឹកដីនៃខេត្តបន្ទាយមានជ័យរបស់យើងហើយគាត់គឺជាអ្នកដឹកអីវ៉ាន់ចាប់ហួយបាទបោះដាក់ទៅតាមតូបតាមម៉ូយហ្នឹងណាបាទមិនដឹងជាមូលហេតុអ្វីទេបាទគឺបើតាមបងប្រុសបាទរបស់គាត់បានប្រាប់ឲ្យបងស្អាតថាគាត់មកទិញស្វាយហូបបាទឃ្លានស្វាយ
មកដល់ត្រង់ចំណុចនេះក៏បានជួបប៉ជាមួយនឹងរថយន្ត Highlander ដែលជាប្រភេទរថយន្តតាក់ស៊ីបាទបាទពេលតាក់ស៊ីហើយបងតាក់ស៊ីឲ្យខ្ញុំក៏មានការអាណិតបាទសេចក្តីអាណិតអសូរទៅដល់បងដែរព្រោះយើងធម្មតាយើងតាក់ស៊ីរោពីមួយថ្ងៃទៅរស់ទៅមួយថ្ងៃបាទចិញ្ចឹមកូនចិញ្ចឹមប្រពន្ធហើយដល់ពេលជួបចឹងទៅវាមានមិនខ្មិចបងអើយបងមានតែរឿងមានតែក្តីក្តាំក៏តែរឿងទាំងអស់នេះខ្ញុំមិនដឹងថាម៉ូពីតាក់ស៊ីឬក៏ម៉ូពីម៉ូតូទេបាទមានតែសមាជិកជំនាញតែប៉ុណ្ណោះបាទសម្រាប់បងស្អាតគឺក្រិនបានតែជាអ្នកផ្ដល់ព័ត៌មានបាទតិនហេតុការបាទក្តោបក្តោបគុកគុកបាទជូនបងប្អូនទស្សនាតែប៉ុណ្ណោះបាទហើយនិយាយពីការ live វិញគឺទូរស័ព្ទនេះក្តោបមែនទេខ្ញុំខ្លាចតែផ្ទុះត្រង់មុខទេបាទការ single បាទនៅម្ដុំណាបងបាទគឺនៅខាងក្រុមសាអូអំបិលណាបងប្អូនណាបាទអំបុលដារ៉ូបាទនៅណាបងស្អាតបាទគឺនៅខាងក្រុមសាអូអំបិលក្រុងសេរីសុវណ្ណខេត្តបន្ទាយមានជ័យបាទចុះមកត្រង់បាទការ៉ាសាំងផ្ទាល់តែម្ដងមកឃើញហើយណាបាទកន្លែងនេះបើតាមបងប្អូនជីវរដ្ឋដែលលោកបានខមមិនចូលគាត់ថាកន្លែងនេះគឺញយណាស់អញ្ចឹងបើជាសារមួយដល់បងប្អូនដីផ្សេងទៀតបាទជាអ្នកខេត្តបន្ទាយមានជ័យក្ដីជាអ្នកក្រុងសេរីសុវណ្ណក្ដីជាអ្នកអូអំបិលក្ដីជាអ្នកគៀបក្ដីបើបងប្អូនដល់កន្លែងខ្លោខ្វាត់ខ្វែងផ្លូវចុះបាទផ្លូវឆ្លងផ្លូវកាត់ប្រទឹងបងប្អូនគួរតែមានការប្រុងប្រយ័ត្នទាំងអស់គ្នាណាបងប្អូនណាបាទបងប្អូនគួរតែមានការប្រុងប្រយ័ត្នបាទជាពិសេសគឺសូមណែនាំទៅដល់កូនកូនដែលលោកបានចេញទៅសិក្សាបាទក្រេបយកវិជ្ជាឬក៏គាត់ទៅធ្វើការអីមួយឬក៏គាត់ទៅទិញអីវ៉ាន់អីចឹងណាបាទពុកម៉ែបងប្អូនដែលជាឪពុកម្ដាយអាណាព្យាបាលគួរតែកើតរំលឹកជាពិសេសឲ្យចូលរួមពាក់មួកសុវត្ថិភាពបានច្រើនកកបាទជិះវាងហានិភ័យផ្សេងៗតែអានេះខ្ទេចអស់លីងបាទបាទមួកនៅតែជាមួកតែមនុស្សមិនដឹងម៉េចបាទគឺស្លាប់បាត់បង់ជីវិតតែម្ដងហើយខែនេះគឺខែក្តៅណាស់ហើយជាឱកាសនេះក៏សូមកំភ្លេចបាទបងប្អូនយើងអ្នកដែលប្រើប្រាស់បណ្ដាញអាកិសនីបាទក្រានគេឆ្នាំងគេព្រើងក៏ភ្លើងក៏ដោយបាទដោតបាទសូមមេត្តាមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ចំពោះនឹងហេតុការណ៍ដែលរាល់ថ្ងៃនេះបងប្អូនដឹងហើយវាក្តៅណាបាទក្តៅខ្លាំងបងប្អូនបាទមនុស្សមិនហើយពូបាទគឺស្លាប់បាត់ហើយមកសៃលៀកបាទនំដំណាដែរបងបាទ GV បាទមិនហើយពូបាទជាងរ៉ាឌីបាទអាលិន BMC បាទបងសុំមើលបាទស្លាកលេខឡានបន្តិចបាទស្លាកលេខឡានគឺបន្ទីមានជ័យបាទ 2B បាទ0667 05បាទ0567បាទសីស្រ័យឃើញអត់ឃើញហេតុការហើយលោកក្នុងឡានអូនេះជាឡានអូនអូនមកពីណាវិញអូសុំសុភិនតិចជិះក្នុងឡានហ្នឹងឯងខ្ញុំទៅសស្ដាកូនមកពីណាវិញមកពីពុំគៀអូយើងទៅពីពុំគៀប្រងឡើងឡានហ្នឹងទៅសស្ដាហើយឡានហ្នឹងធ្វើដំណើរពីណាទៅណាវិញកូនចាញ់ពីពុំគៀមកចាញ់ពីពុំគៀហ្នឹងមកទៅបេនឡានអូប្រងទៅបេនឡានហើយម៉ូតូក៏ធ្វើដំណើរពីណាវិញដែរកូនអូជើងវាកាត់ទៅតឹងណាអូកាត់ទៅតឹងអញ្ចឹងឥឡូវកូនបានទៅដល់សាស្ត្រាទេកាលនេះមើលទៅអត់ទៅហ៎ទេហៅសង្សារមកយកទៅវិញអញ្ចឹងហ៎អត់មានសង្សារអូម៉ែមកយកឯណាម៉ែនេះម៉ែយកទៅវិញអូម៉ែយកទៅវិញម៉ែអូម៉ែយកម៉ែកូនម៉ែយកកូនម៉ែទៅវិញចុះចាបាទកុំអត់ចិនទៅណាអូម៉ែទៅមកថាកូនឯងមិនចឹងណាអូចាដល់ពេលអញ្ចឹងជីម៉ាននេះដែរកូនមិញជី3នាក់អឺហើយបាទប្រិមិត្តយើងអាទូរស័ព្ទខ្ញុំសល់តែ 20% ទេបាទគឺរលត់ថ្មហើយពោះតែក្តៅខ្លាំងណាស់បាទក្តៅខ្លាំងជាអណ័យតែម្ដងណាប្រិមិត្តបាទគឺក្តៅខ្លាំងណាស់ហើយទោះបីយ៉ាងណាក៏ដោយយើងមិនភ្លេចទេបាទជាមួយនឹងបងបងសមត្ថកិច្ចបាទចរាចរណ៍នៅខេត្តបន្ទាយមានជ័យ
បាទដែលលោកបានស្វាស្វែងបាទជាពិសេសគឺរលព័រមីនទេនហកៅរលព័រមីនគ្រោះថ្នាក់ចរាចរណ៍ឬក៏សម្រួលចរាចរណ៍ផ្សេងៗបាទគឺលោកតែងតែចុះដល់កន្លែងកើតហេតុបាទការសង្គ្រោះការជួយបាទគឺគាត់មានជំនាញបាទអរគុណណាស់ចំពោះទឹកចិត្តដ៏វិសេសរបស់បាទចរាចរណ៍នៅខេត្តបន្ទាយមានជ័យហើយយ៉ាងណាយ៉ាងណីបាទខុសឬត្រូវយ៉ាងម៉េចមកគឺបងស្អាតមិនដឹងរឿងដឹងរ៉ាវទេបាទគឺទុកជូនសមាជិកបាទដូចជាបងស្អាតជំរាបជូនអញ្ចឹងគឺបងស្អាតបានត្រឹមតែផ្ដល់ព័ត៌មានថាកន្លែងនេះកើតកើតហេតុបាទគឺសម្រាប់ការខុសឬត្រូវយ៉ាងម៉េចមកគឺបងស្អាតមិនដឹងទេបាទអញ្ចឹងទេសូមប្រាំទៅយុវជនមួយចំនួនបាទតូចដែលភ្លើតភ្លើនតើវិញបងឯងបាទតើវិញអស់ហេតុការបាទអស់ហេតុការអឺប្រយ័ត្នយាយបងបាទផ្លោផ្សាររាត្រីមែនបងអត់ទេបាទផ្លោនេះគឺខាងក្រោយផ្សារអំបិលហ្នឹងបងប្អូនណាផ្សាររាត្រីណានោះសួរសួរសួរមើលបាទសួរមិនមើលសួរហើយចុះជុងកាគាត់នៅអំពេញហ្នឹងគាត់អំពេញបាទម៉ូតូស្លាកលេខប្រមាណបងស្លាកលេខបន្ទាយមានជ័យ 1AB9011 ណាបាទសង់ត្រីម024បាទបុលរ៉េផ្លោបំបែកអូសម្បូរណាស់មកគ្រោះថ្នាក់នៅប៉ោយប៉ែតនេះគឺសម្បូរមែនតម៉ូដែលបាទបាទតែកង់ឡាននៅនឹងអត់បាទតែកង់ឡានគឺត្រូវបានសមាជិកបាទខុតខ្លួនហើយបាទបងមកសុំអធិស្ឋានមកបងបងមកជួយប្រាប់ព័ត៌មានតែអាកន្លែងផ្លោនេះវាយ៉ាងម៉េចបងដែលតាមបងមានសារមិញអាផ្លោនេះជាទូទៅអាសាបុកគ្នាហើយមនុស្សបើបោមិនដែលចេះគោរពភេទទេអាផ្លោកែងនេះនោះអញ្ចឹងមកពីផ្លោឬមកពីមនុស្សបងអូអាផ្លោគេស្អាតពីផ្លោទេមកពីមនុស្សផ្លោឲ្យមានខុសទេបាទបាទមនុស្សទេតែខុសនោះបើកលឿនអញ្ចឹងបងមានអីដែលផ្ដាំទៅខាងបងប្អូនយើងឲ្យមានការប្រុងប្រយ័ត្នមិនទេបងខ្ញុំព្រះផ្ដាំឲ្យប្រជាពលរដ្ឋខ្មែរនៅខេត្តបន្ទាយមានជ័យនេះណាបាទបាទឲ្យចេះគោរពបច្ចរាចរណ៍កុំអាត្មានិយមបើកបោណាប៉ះគេប៉ះឯងមានតែប៉ុណ្្នឹងទេបាទអរគុណច្រើនអើពងឡាយពងឡាយពងឡាយអត់ចាប់ហើយអាចសូមជម្រាបលាអរគុណបាទបាទអរគុណបាទនេះគឺជាពាក្យពេចន៍សម្ដីរបស់បងប្រុសដែលជាអ្នកភូមិអូអំបិលបងអូអំបិលចឹងហ៎បាទអំបិលបាទនេះអូអំបិលបាទអធិយាហ៊ានបាទពូម៉ាអធិយាហ៊ានទៀតបាទអញ្ចឹងអធិយាហ៊ានលឺហើយចាំស្ដាប់ផងអើយបាទចាំផ្លែផងចាំស្ដាយបាទគឺគាត់ថានៅកន្លែងនេះគឺសម្បូរគ្រោះថ្នាក់ណាស់អញ្ចឹងទេជាសារមួយដាស់តឿនទៅដល់យុវជនយុវនារីសិស្សនិស្សិតលោកគ្រូលោកតាអាចារ្យបាទបើនិយាយចំទៅគឺគ្រប់ទាំងអស់បាទគឺមកដល់ចំណុចនេះគឺត្រូវមានការប្រុងប្រយ័ត្នបាទផ្លូវល្អណាស់បាទក៏ប៉ុន្តែអ្វីដែលសំខាន់គឺអ្នកជិះបាទគួរមានការប្រុងប្រយ័ត្នខ្លួនឯងផងដែរហើយមួយចំនួនតូចទៀតដែលមានការសំណូមពរពីបាទបងប្អូនជាប្រពន្ធបាទជាពិសេសគឺប្រិយមិត្តផ្ទាល់បាទលោកសំណូមពរទៅឲ្យសិស្សនៃវិទ្យាល័យអូអំបិលបាទនេះគឺប្រហែលជាកត់អត់បានគាត់ត្រឹមលេងបានមើលគាត់ថាអូឲ្យតែសោះអូអំបិលអាមួយចំនួនតូចនេះគឺវាឌឺវាទៅចេះអញ្ចឹងណាបាទអញ្ចឹងទេបាទគាត់សំណូមពរឲ្យសិស្សនៃវិទ្យាល័យអូអំបិលនេះគឺមេត្តាផងចូលរួមគោរពច្បាប់ចរាចរណ៍ឲ្យជិះយឺតយឺតបាទគាត់ចាស់គាត់ងឹតពេកអំពើផងឲ្យជិះលឿនអញ្ចឹងងាប់ហើយបាទខ្ញុំក្តៅណាស់បងប្អូនអើយម៉ូតូអត់ទេម៉ូតូទូរស័ព្ទគឺក្តៅចង់ផ្ទុះម៉ាស៊ីនតែម្ដងហងកំហងអឺសពយកតណាបងអឺយកតណាហើយបាទសាកសពគឺត្រូវបានក្រុមកសាយកទៅខាងអឺនេះហើយបងប្អូនណាទៅខាងស្អីគេនេះទៅខាងទឹកខ្លាបាទយកទៅខាងផ្ទះនៅទឹកខ្លាណាបាទគាត់មានផ្ទះសាច់ញាតិរបស់គាត់នៅ